maintenance ទៅបងប្អូនមហាអំណាចសេដ្ឋកិច្ចធំលំដាប់ទី2របស់ពិភពលោកកំពុងតែជួបបញ្ហាផ្ទួនផ្ទួនទី1តើតើទៅជាមួយនឹងកํานានសេដ្ឋកិច្ច GDP នៅក្នុងស្រុករបស់ខ្លួនធ្លាក់ចុះទី2តើតើទៅជាមួយនឹងការដាក់ការរដ្ឋបិណ្ឌនិងការហាងគប់នឹងការនាំចិញផលិតផលเทคโนโลยีរបស់ប្រទេសចិនទី3ការអត់ការងារធ្វើកํานាននៃការអត់ការងារធ្វើរបស់ប្រជាជនចិនជាពិសេសយុវជនកំពុងតែខ្លាចទីជាវិបត្តិមួយធ្ងន់ធ្ងរភាពអត់ការងារធ្វើការធ្លាក់ចុះនៃសេដ្ឋកិច្ច ប <Sess> ញ្ហាហេរៃមធុបញ្ហារីអេសតេតឬក៏អាកប្បកិរិយាទ្រាំនេះកំពុងតែញោមញីប្រទេសចិនហើយក៏ធ្វើឲ្យមានការចាក់ឥទ្ធិពលខ្លាំងដែរទៅដល់ប្រទេសមួយចំនួនដែលពឹងពាក់អាស្រ័យចិនមិនថាជាផ្នែកវិនិយោគឬក៏ការនាំចូលទៅក្នុងប្រទេសចិនកំពុងតែជួបហានិភ័យដូចគ្នាបន្ទាប់ពីចិនមានបញ្ហាហើយបញ្ហាសោះថ្ងៃនេះគឺមិនត្រឹមតែបរិមអំពីប្រទេសចិនទេ គេក៏បារម្ភអំពីការទួលរលំរបស់សហរដ្ឋអាមេរិកផងដែរដែលជាមួយនឹងរបបម្ណលខ្ពស់រហូតដល់31.4ទ្រីលាននឹងការលើករបបម្ណលបន្ថែមទៀតរបស់សហរដ្ឋអាមេរិកបងប្អូនសម្រាប់ប្រទេសចិនគិតមកដល់ថ្ងៃនេះទួលរលេខដែលផ្លាស់បានបញ្ជាក់ទៅលើកំណើននៃការអត់ការងាររបស់យុវជនចិនហ្នឹងគឺមានរហូតដល់6លានអ្នក high វាឡើងលហូតដល់21%នៃកំណើនរបស់សេដ្ឋកិច្ចតែទៅជាមួយនឹងការវិនិយោគនៅក្នុងស្រុករបស់ប្រទេសវាធ្លាក់ចុះពី100 billion ដុល្លារមកត្រឹមតែ20 billion ដុល្លារទេបើប្រៀបពីឆ្នាំ2022មកនៅក្នុងឆ្នាំ2023នេះដែលគេបាននិយាយថាប្រទេសចិនក៏កំពុងតែធ្វើឲ្យអ្នកវិនិយោគមួយចំនួនរត់គេចដោយសារតែស្ថានភាពគោលយោបាយរបស់ប្រទេសចិនមិនសមស្របឬក៏មិនស៊ីចង្វាក់ជាមួយនឹងโลกខាងលិច นี่คือจีรื่องนตีปี 40%នៃចំនួនរបស់ប្រតិជននៅក្នុងវិស័យចំណាក់ទ្រតកំពុងតែបង្កើតភាពសមុកសមាញខ្លាំងបន្ទាប់ពីវិស័យនេះដໍາកបារចោះក្រុមហ៊ុន Country Garden ដែលបង្ហាញអំពីបរតិបត្តិការខាត់បងនិងលើកពេលក្នុងការសងបំណុលទៅដល់អ្នកទិញបានបំណុលរបស់ខ្លួនក្រុមហ៊ុន Evergreen កំពុងតែដាក់ពាក្យក្នុងការស្នើសុំការពាក្យទទួលសម្ងាត់របស់ខ្លួនហើយប្រាកដថាជានឹងមានការបើកឲ្យមានការលក់ពីហ៊ុនយ៉ាងណាក៏នៅតែជាភាពសមុកសមាញសម្រាប់ ជនជាតិចិននៅឡាវសម្រាប់សេដ្ឋកិច្ចរបស់ប្រទេសចិននៅឡាវដែរការនាំចិញនាំចូលរបស់ប្រទេសចិនចាប់ដើមធ្លាក់ការនាំចិញធ្លាក់លហូតដល់14%ហើយការនាំចូលធ្លាក់ដល់12%ដែលបង្ហាញអំពីបរិដ្ឋអភិវឌ្ឍនាដែលកើតឡើងពីការចាល់តំណែងការត្រិះរិះចំពោះការនាំចិញរបស់ប្រទេសចិនហ្នឹងក៏គង់តែធ្វើឲ្យប្រទេសចិនជួបនៅវិបត្តិមួយទៀតគឺគេហៅថាបរិដ្ឋអភិវឌ្ឍនាឬក៏តំណែងចុះថោក ការចំណាយរបស់ប្រទេសចិនសម្រាប់ប្រជាជនគឺមានការសนសំស្ងាត់មែនតើបើទោះបីជារដ្ឋាភិបាលព្យាយាមផ្ដល់កូនយុទ្ធសាស្ត្រផ្សេងៗតាមរយៈការកាត់អប្រាការប្រាក់នៅប្រាក់កម្ចីមន្តាកម្ចីសម្រាប់រុស្ស៊ីកម្ចីសម្រាប់ផ្ទះដើម្បីជំរុញវិស័យអចលនៈត្របក្តីក៏យើងមិនទាន់ឃើញមានអវ័យជាផលផលដែរបងប្អូនអវ័យដែលជាចំណោតនឹងឬអវ័យដែលគេកំពុងជោគជិតទុកដាក់នឹងគឺចំនួនអតការងារធ្វើរបស់ យុវជនចិនដែលបានបញ្ចប់នៅសាកលវិទ្យាល័យនឹងការសិក្សាកម្រិតខ្ពស់ខ្ពស់នៅក្នុងលក្ខខណ្ឌនេះត្រូវបានគេលើកយក3ហេតុផលទី1គឺហេតុផលតាក់ទងជាមួយនឹងការធ្លាក់ចុះនៃសេដ្ឋកិច្ចរបស់ប្រទេសចិនទី2គេហៅថា China Professional ឬក៏គេហៅថាយុវជនដែលបញ្ចប់ដោយការរៀនសូត្រខ្ពស់ខ្ពស់ឬក៏មានឯកទេសឬក៏ High Skill ទី3តាក់ទងជាមួយនឹងសកម្មភាពឆ្លើយតបនានារបស់រដ្ឋាភិបាលក្រុងបេជីង ជាជានៅពេលដែលខ្ញុំនិយាយអំពីបញ្ហាសេដ្ឋកិច្ចធ្លាក់ចោលឲ្យបងប្អូនបានឮនៅខាងដើមតទៅជាមួយនឹងការវិនិយោគបន្ថែមថ្មីរបស់ជនបរទេសនៅក្នុងប្រទេសចិនដែលធ្លាក់ពី100ប៊ីលានចុះមកត្រឹមតែ20ប៊ីលាននោះអាចបញ្ជាក់បានថាសកម្មភាពក្នុងការបង្កើតសហគ្រាសថ្មីថ្មីឧស្សាហកម្មថ្មីថ្មីឬក៏ក្រុមហ៊ុនថ្មីថ្មីនៅក្នុងប្រទេសចិនហ្នឹងมันមានកម្លាំងទេដែលมันអាច setopt ទីងនៅ ចំនួន labor force ឬក៏ចំនួនពលកម្មរបស់ប្រទេសចិនឲ្យចូលគណៈដែរក្រុមហ៊ុនឬក៏ឧស្សាហកម្មមួយចំនួននៅក្នុងស្រុកនោះក៏ប៉ុន្តែអនថយមានក្រុមហ៊ុនខ្លះក៏បានរើបង្វិលចេញហើយក្រុមហ៊ុនខ្លះក៏បានបាត់ចេញការងារនៅក្នុងប្រទេសចិនត្រូវគេបែងចែកហើយត្រូវគេបាន survey បងប្អូនតើតើទំនៃការងារតើលើគេហៅលក្ខណ្ឌទី2អម្បាញ់មិញដល់ខ្ញុំនិយាយហៅថា certain proportional នៅក្នុងការសវេនគេគេរកឃើញថាយុវជនដែលនៅតាមបណ្ដាខេត្តមិនសូវពិបាកក្នុងការរកការងារធ្វើដូចជាយុវជននៅក្នុងទីក្រុងនៃប្រទេសចិនទេហើយចំនួនមនុស្សដែលអត់ការងារធ្វើដែលមានកម្រិតអាយុលើសពី25ឆ្នាំឡើងទៅរហូតដល់59ឆ្នាំនោះមានតែ5%ទេសម្រាប់យុវជនថ្មីថ្មីទៅពួកគាត់មានបញ្ហាពិបាកខ្លាំងក្នុងការរកការងារធ្វើទីមួយដែលសារតែ ទីមួយតកទៅជាមួយនឹងការសិក្សាមុខវិជ្ជាឯកទេសរបស់យុវជនចិនភៀចច្រើនគឺសិតតែដល់ទៅលើជំនាញ professional ហើយបើយើងមើលឲ្យចំទៅពួកគេសិក្សាអំពី technology សិក្សាអំពីវិស័យ real estate ខណៈដែលវិស័យ real estate នៅក្នុងពេលបច្ចុប្បន្នហ្នឹងក៏កំពុងតែមានបញ្ហានេះគេនិយាយតកទៅជាមួយនឹងយុវជនដែលរៀនទៅចំវិស័យកាងារដែលកំពុងតែមានបញ្ហាទី2តកទៅជាមួយនឹង ទី2តក្កិនជាមួយនឹងកํานានក្រុមហ៊ុនតែកនីនេះដែលជាក្រុមហ៊ុនធំៗនៅក្នុងប្រទេសចិនហ្នឹងគឺมันមានកํานានទេឲ្យគណៈដែររបរលក់រាយឬក៏អាជីវកម្មតូចតាចនៅក្នុងប្រទេសចិនហ្នឹងក៏มันសូវយកចិត្តទុកដាក់ក្នុងការជួលយុវជនក្មេងៗមកធ្វើការដែរដោយសារតែភាគច្រើនការងារជាលក្ខណៈ family business ដែលប្រើកម្លាំងឲ្យมันមានសង្វាក់ system ឬក៏ flow work ត្រឹមត្រូវទេពិសេសទៀតតក្កិនជាមួយនឹងហេរញ្ញវត្ថុនៅក្នុងពេលបច្ចុប្បន្ន មន្តាក្រុមហ៊ុនធំមន្តាក្រុមហ៊ុនតូចនៅក្នុងប្រទេសចិនគឺកាត់បន្ថយនៃការជួលបុគ្គលិកបងងាកពីជីវភាពរបស់យុវជនចិននៅក្នុងតាមទីក្រុងណាបងប្អូនគេនិយាយពីយុវជនចិននៅតាមទីក្រុងហ្នឹងគឺភាគច្រើនមានមានហាក់ដូចជាគេប្រៀបធៀបទៅចេតរិនប៊ូមឺនៅក្នុងប្រទេសអាមេរិកចេតរិនប៊ូមឺបងប្អូនស្គាល់គឺជាក្មេងដែលកើតនៅក្នុង អាសង្គមលោកលើកទី2ដែលត្រូវទទួលបានប្រាក់ឧបត្ថម្ភពីរដ្ឋាភិបាលសហរដ្ឋអាមេរិកនៅក្នុងប្រទេសចិននៅក្នុងឆ្នាំ2010និង2012ហ្នឹងគឺសេដ្ឋកិច្ចមានការកើនឡើងខ្ពស់រហូតដល់ធ្វើឲ្យចំណូលប្រាក់នៃប្រជាជនទៅតាមទីក្រុងនីមួយៗឬក៏ Asset របស់ពួកគាត់នឹងកើនឡើងដល់51%ហើយបន្តមានរហូតដល់ក្នុងឆ្នាំ2018 បាទតាមការស្រាវជ្រាវរបស់វិទ្យាស្ថ uh, ានស្តតិនៃប្រទេសចិនបានបង្ហាញថាក្មេងៗឬកយុវជនទាំងនោះស្ថិតនៅក្នុងកម្រិតជីវភាពស្តង់ដាមួយដែលអាណាព្យាបាលរបស់ពួកគេមួយចំនួនបានបញ្ជូនពួកគេទៅក្រៅប្រទេសដើម្បីសិក្សាបន្តឬក៏ស្វែងរកឱកាសងារការងារណាស់ល្អនៅក្នុងស្រុកហើយមួយចំនួនទៀតគឺមិនទាមមានផលប៉ះពាល់ទៅលើផ្នែកសេដ្ឋកិច្ចដូចនេះយុវជនទាំងនោះអាចទំនេយបានដោយពួកគេអាចទតស្ទាត់ស្វែងក្នុងការរកការងារធ្វើជាពិសេសក្នុងវិស័យដែលប្រើបុគ្គលកម្ម ចំណុចនេះគឺជាការផ្សាយចេញរបស់ផ្សារព័ត៌មានចិនណាបងប្អូនមើលស្ដាប់ទៅវារៀងសំហេតផលមួយចំនួនហើយហេតុផលមួយចំនួនទៀតក៏យើងអាចគិតថាវានៅមានភាពខ្វះខាតចឹងបងប្អូនអាចស្វែងជឿបន្ថែមក្នុងនោះគឺលើកនិយាយថាយុវជននៅតាមជនបទពិច្រានទូបីជាបញ្ចប់ការសិក្សាក្នុងគម្រិតខ្ពស់តែពួកគេពិច្រានឬក៏សង្វាក់ផលិតកម្មដែលប្រើកម្លាំងពលកម្មសាមញ្ញៗដោយដោយ copy ច្រើនរបស់ពួកគេ នេះជាហ្វ៉ាទី2តាក់ទិនជាមួយនឹងកតាកង្វះការងារធ្វើសម្រាប់យុវជននៅក្នុងប្រទេសចិនហ្វ៉ាទី3គឺតាក់ទិនជាមួយនឹងសកម្មភាពគោលយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលនៃក្រុងបៃជីងបងប្អូននៅចាំបានទេថាក្រុមហ៊ុនអានក្រុមរបស់ចេកម៉ាអតីតចេកម៉ាឬក៏ក្រុមហ៊ុនអាលីបាបានិងក្រុមហ៊ុនសៀង হাই តិចត្រូវបានរដ្ឋាភិបាលរបស់ប្រទេសចិននឹងពីនៃប្រាក់រហូតដល់1.2ប៊ីលាន ដែលធ្វើឲ្យវិស័យเทคโนโลยีឬក៏វិស័យបច្ចេកវិទ្យានៅក្នុងប្រទេសជិនហ្នឹងរងសម្ពាធតាមរយៈគោលនយោបាយរបស់រដ្ឋាភិបាលក្នុងការជ្រៀតជ្រែកទៅលើប្រព័ន្ធសវត្ថិភាពទៅលើក្រុមហ៊ុនเทคโนโลยีទាំងអស់ហ្នឹងដែលធ្វើឲ្យភាពរីចចម្ងល់នៅក្នុងក្រុមហ៊ុនเทคโนโลยีឬក៏បច្ចេកវិទ្យានៅក្នុងប្រទេសជិនហ្នឹងក៏កំពុងតែមានបញ្ហានឹងគោលនយោបាយផ្សេងៗទៀត ដែលធ្វើឲ្យអ្នកវិទ្យុយុគនៅក្នុងប្រព័ន្ធเทคโนโลยีដែលសម្លឹងក្នុងការបោះទុនវិទ្យុយុគនៅក្នុងប្រទេសចិននឹងថិតនៅក្នុងរបាលបងប្អូនដឹងថាឯថាតំណែងតំណងរវាងពាណិជ្ជកម្មប្រទេសចិននិងសហរដ្ឋអាមេរិកនឹងក៏ពុំតែថិតនៅក្នុងភាពតាមតឹងហើយបច្ចុប្បន្នការប្រគួលប្រជែងក្នុងការផលិតនៅសង្វាក់ផលិតកម្មធំធំនៅក្នុងប្រទេសចិនភ្នាក់ចារផ្ដោតទៅលើក្រុមហ៊ុនเทคโนโลยีហើយយើងមើលទៅលើសកម្មភាពសិក្សារបស់យុវជនទាំងអស់នឹងក៏ថិតនៅក្នុងเทคโนโลยีដូចនេះដែរ តើអ្វីជារឿងបន្ទោបទៀតនៅក្នុងប្រទេសចិនសម្រាប់រឿងបន្ទោបទៀតនៅក្នុងប្រទេសចិនភាគច្រើននៅមានគេជំនួយគេសួរថាតើប្រទេសចិននឹងក្លាយជាទីកន្លែងនៃអ្នកវិនិយោគឈប់ចង់វិនិយោគឬក៏បែបណាមែនទែនទៅបងប្អូនអ្នកវិនិយោគទាំងអស់ក៏កំពុងតែរងចាំការផ្ទុះផ្លាស់គោលយោបាយរបស់ប្រទេសចិននិងสหរដ្ឋអាមេរិកក្នុងដំណើររួមរួមគ្នាជាពិសេសទៅលើប្រព័ន្ធเทคโนโลยีតែម្ដងបងប្អូនប្រទេសចិនមិនមែនតែជាប្រទេសដែល lookup កម្លាំងពលកម្មទេ ប <laughs> ៉ុន្តែប្រតិជនគឺជាសង្វាក់ផលិតកម្មទាំងមូលតែម្ដងដែលអាចកាត់បន្ថយការចំណាយថ្លៃដើមច្រើនក្នុងការដុតចਿੰជួនទី1ទី2អាចផ្គុំសង្វាក់ផលិតកម្មក្នុងការផលិតក្នុងការផលិតផលិតផលមួយឲ្យចេញជារូបរាងបានដោយសារតែនៅក្នុងបੰดុំនៅប្រតិជននោះមានរងចាក់ដែលមានចំណាញផ្សេងផ្សេងគ្នាទី3នោះគឺតាក់ទិនជាមួយនឹង raw material ឬក៏វត្ថុធាតុដើមពិសេសនៅក្នុងយុគសម័យដែលត្រូវការបច្ចេកវិទ្យាក្នុងការផលិតបន្ទះ chip បានអកិស្នីឬក៏សัมភារៈទំនើបផ្សេងផ្សេងទៀតប្រជាជនមានផ្ទុកនៅលោហៈដល់កម្រោលោហដទៅ44លានតោនដែលជាទិសដៅខ្លាំងបំផុតសម្រាប់ប្រទេសផ្ទាល់និងរដ្ឋវិនិយោគផ្ទាល់ទី5នោះគឺតក្កតឹងជាមួយនឹងទីផ្សារប្រជាជនមានប្រជាជនដែលមានជីវភាពកម្រិតកណ្ដាលដែលអាចទិញនៅតំណែងថ្លៃថ្លៃឬក៏ប្រើប្រាស់នៅតំណែងថ្លៃថ្លៃនោះមានច្រើននៅក្នុងតំបន់អាស៊ីខាងនេះ ជាບັນดาប្រទេសណាផ្សេងផ្សេងទៀតអញ្ចឹងចិនមិនមែនតែជាកន្លែងដែលធ្វើឲ្យតម្លៃដើមធ្លាក់ចុះទេជាកន្លែងដែលស្រោបស្រពោននៃការផលិតទាំងមូលហើយក៏ជាទីផ្សារផងដែរនៅពេលបច្ចុប្បន្ននេះច្បាស់នៅសហរដ្ឋអាមេរិកកំពុងតែបើកទីផ្សារថ្មីទៅឲ្យតំបន់អាហ្រិកអាហ្រិកកង់ដាអាហ្រិកឡាទីនអាហ្រិកខាងត្បូងក្នុងការទាញយកតំបន់អាហ្រិកមកវិញដែលជាទីផ្សារធំមួយផងដែរប៉ុន្តែយ៉ាងណាមួយយើងនៅតែគិតថា ចិននៅតែជាប្រទេសដែលមានសក្តានុពលណាស់ដែរបើទោះបីជាមានការរងគ្រោះនៅក្នុងពេលបច្ចុប្បន្ននេះក្តីហើយសង្គមថាពិភពលោកទាំងមូលទាំងថាចិនទាំងអាមេរិកនឹងដាលមករកផ្លូវដែររីចចម្រើនទាំងអោកគ្នាមានសេដ្ឋកិច្ចជឿនលឿនពីព្រោះផលប៉ះពាល់នៃសេដ្ឋកិច្ចធំៗនៃប្រទេសទាំងពីរហ្នឹងគឺមានផលប៉ះពាល់ខ្លាំងដោយប្រទេសកម្ពុជាយើងទាំងមូលតែម្ដង